បាទជំរាបសួរដូចជួស្ដីបងប្អូនអរគ្នាផងដែរបាទថ្ងៃនេះចេញមកបបរត្រីទៀតហើយសម្រាប់បងថ្ងៃនេះក៏ចេញមកលើដំបងដែរខានបបរត្រីយូរដែរហើយថ្ងៃហ្នឹងគឺចេញមកម្ដងមកពីអ្នកបងខ្ញុំអ្នកកាន់កាមេរ៉ាតែបងក៏អ្នកគប់មកប្លង់ហ្នឹងតែខ្ញុំធ្លាប់ខំដាច់ខ្សែម្ដងដែរតែយកបានផងចឹងហើយនាំបងមកគប់ទៀតគាត់មកគប់ឡើងយើងថាខំម្ដងណាខំម្ដងនៅចុងខ្សែដែរខំអត់នៅទេបន្តិចទៀតនឹងឃើញគាត់កោះនៅចុងខ្សែកន្លែងហ្នឹងគឺគាត់កោះហ្មងតែអត់ខំទេអត់លេបលុយយកតែលុយទៅបាត់ចឹងយើងចុះយកលុយទៅឲ្យគាត់បាទចុះយកលុយឲ្យគាត់ហើយយើងគប់ទៀតកន្លែងហ្នឹងចុះយកលុយឲ្យគាត់ហើយយើងគប់ទៀតបាក់ជា10ខ្សែទេមិនដល់10ខ្សែទេគឺខំនៅទៀតខ្លួនអញ្ចឹងយើងបានធ្វើតិចបើមិនចេះតិចនេះទេយើងយកបានទៅត្រីគីខ្លួនម្ដងវិញក៏យើងទាញចូលរៀមយើងទាញយកឆោតតែខ្ចីទូចដែរប៊ីដាច់ខ្ចីបើកន្លែងហ្នឹងតែចាប់លឿនដែរបើអញ្ចឹងក៏រួចត្រីបាត់ហើយអញ្ចឹងទស្សនាដល់គ្នាបាទកន្លែងនេះគឺកោះយកមកខាំហើយបាទខាំហើយគឺកោះយកតែម្ដងស្ដាយខ្ញុំមិនថតដំបងកន្លែងខាំបាទព្រោះកាមេរ៉ាយឺតពេកកន្លែងហ្នឹងគឺបងទៅខ្វះជើងតែម្នាក់ឯងហើយទៅចាប់ត្រីបើជាប់នៅរៀមសីគឺអត់ចង់ឈ្នះវាផងដល់លង្កោងហ្មងចាប់ហើយតែប្រហែសតិចទៀតគឺដាច់ខ្សែហើយកន្លែងហ្នឹងគឺខ្ចីទូទេលេងហ្នឹងក៏លេងកូនកែកទេលេងអន្តងទេតែចូលចដោមួយហើយចំណាប់បាក់2គីឡូនោះគឺជាត្រីធំដែរមើលឃើញតាមវីដេអូក៏ទូចទេតែធំគួរសមដែរបាក់2គីឡូជិត2គីឡូចាមើលកដៃគាត់លើទូជាងត្រីនោះមើលទៅបងប្អូនអែមហ្មងទឹកដៃនៅល្អអត់ខទេទឹកដៃនៅអែមហ្មងនេះគឺជាឆ្មាត់ប្រចាំភូមិរបស់យើងផងដែរលេងកន្លែងហ្នឹងគឺនៅក្រោយផ្ទះទេនៅក្រោយផ្ទះជិះមកក្រោមបន្តិចមកឃើញហើយកន្លែងហ្នឹងគឺស្រស់ស្អាតមែនទែនប្លង់លេងក៏ស្អាតដែរពិតជាធំមែនទែនបាទទីចុងក្រោយក៏អរគុណបងប្អូនអរគ្នាតែវាជិតប្រឡប់ដែរហើយយើងអាចទៅផ្ទះហើយម៉ោង5ខ្ញុំមកឆ្លៀតពីការងារមកបន្តិចមកគប់លេងមកផ្លែតពួកវាបានចូលមួយដែរអត់មហូបដែរហើយមកគប់លេងទេកូនកែ3 4 5អញ្ចឹងបាទជម្រាបលាអ្នកនរគ្នា